ថ្ងៃនេះទាំងមៀទាំងក្មួយអត់មានអីញ៉ាំទេមានតែញ៉ាំក្របឈូកនឹងឯងអស់ពីរម្នាក់ហើយពីរផ្លែលពលឡៃទៅពេទ្យទៅម៉ែយកមកចងនៅគៀនដើមចេកនេះដោយសារលពឹសពេករើយកថងសង្វាក់យកអីក៏វត្តចោលទាំងអស់ទាំងមៀទាំងក្មួយគេនឹងអានេះអាមៀទេណាបងប្អូនមៀប៊ីលីគេទេពូគេពីពូខុបខីទេគេចូលចិត្តឈូកដែរតែចរិតលោភណាស់មើលលាក់បកបានលាក់គៀននឹងចរិតលោភលន់ចរិតឆេវឆាវអាហ្នឹងគឺពូប៊ីលីនឹងឯងកទេកទៅដាក់គេគ្រប់គ្នាគេយកអីមកឲ្យញ៉ាំទៅហឺហឺដាក់គេនឹងកទេកទៅនឹងពូប៊ីលីនឹងឯងបើខុបខីមិនចរិតចឹងទេខុបខីគេចរិតលេងសើចច្រើនហើយគេសភាពនេះថតពីចងាយដោយសារថតចិត្តទៅចាប់កាមេរ៉ាចាប់កាមេរ៉ាយើងក៏វត្តចោលទៀតដែរមិនចាប់លុំលុំណាទៅចាប់បានក៏វត្តចោលអត់តែដឹងថតឥឡូវអាក្មួយនឹងចឹងដែរមុនអាក្មួយស្រួលទេឥឡូវអត់ទេតែដឹងថតចាប់កាមេរ៉ាក៏វត្តចោលនិយាយពីសែនខូចអីខូចបងប្អូនអើយនេះលួចថតពីចងាយលួចចិត្តចាប់កាមេរ៉ាពីរដងក៏វត្តចោលអរគុណច្រើនបងប្អូនទាំងអស់គ្នាថ្ងៃនេះពីអ្នកមាសក្មួយគេខុកខីនិងប៊ីលីគេបានតែពាំងបីជូរចាយគេទិញផ្ញើមកហើយគេថតមកឲ្យមើលអើក្មួយដូចមិនសូវឃ្លានទេរបស់តែធ្លាប់ញ៉ាំអត់សូវឃ្លានទេនេះអាមីនេះអាមីហ្នឹងដឹងតែញាត់ណែហ្នឹងបាច់ចំណាំមុខច្រើនទេញាត់លោបហ្នឹងគាត់ហើយអរគុណច្រើនបងប្អូនទាំងគ្នាហ្នឹងហើយបងប្អូនទាំងគ្នាសកម្មភាពអាពូប៊ីលីដូចខ្ញុំនិយាយដែរដែរចឹងសកម្មភាពគាត់តែចូលក្នុងភួយហើយមិនងាយទេចង់យកអីមកលួងចិត្តឲ្យចង់សាកចិត្តដាក់អីឲ្យញ៉ាំក៏មិនញ៉ាំដែរនេះសាកដាក់អានំបារីហ្នឹងហើយសាកដាក់របស់ចូលចិត្តទៀតអាចจะហួយ strawberry ហ្នឹងចូលចិត្តបំផុតតែអត់ញ៉ាំទេសុខចិត្តកាន់ខ្ញុំពេលកាន់ចឹងខ្ញុំធ្វើដកឲ្យក្មួយអត់ឲ្យទេស្ទុះយកកាន់វិញសុខចិត្តសងប់ចឹងណាតិចទៀតក្មួយមកយកក្មួយកញ្ឆក់ទៅក្មួយហ្នឹងយប់ស្មានណាក៏ដោយតែឃើញយកទាំងអស់អាបារីហ្នឹងចង់បញ្ចប់ក្មួយយកទាំងអស់យកមកហើយយកកាន់វិញយកមកហើយយកកាន់វិញតែពេលឥឡូវក្មួយគេយកមកទាំងអស់អាទុកឲ្យមៀហ្នឹងគឺគេយកអស់គេញ៉ាំរបស់គេហើយគេយកយប់ស្មានណាក៏ដោយរបស់មៀរបស់អីអត់ស្គាល់ទេគឺដឹងតែពីញ៉ាំឲ្យតែឃើញរបស់ញ៉ាំគឺញ៉ាំសិនបានគេញ៉ាំហើយគឺលូនរកកន្លែងគេញ៉ៃបើថាស្វាធម្មតាបើអាមៀតែមួយទឹកហើយអត់ញ៉ាំទេតែចូលក្នុងភួយអត់ញ៉ាំទេទោះរបស់ឆ្ងាញ់មកពីលើមេក៏ញ៉ាំដែរតែក្មួយកុំឲ្យឃើញរបស់មៀក៏មិនខ្វល់ដែរឲ្យតែថាឃើញហើយដឹងតែញ៉ាំសិនទោះមិនឃ្លានក៏ញ៉ាំទៀតដែរទោះឆ្អែតប៉ុណ្ណាកុំឲ្យឃើញរបស់ថ្មីគឺញ៉ាំទាំងអស់និយាយពីពោះវិញដាក់អីមិនដែរចេះថាណែននេះអត់តែឃើញញ៉ាំឃើញញ៉ាំឃើញញ៉ាំតតែអស់បានចូលគេងហ្នឹងចរិតអាមៀអាក្មួយគេអាដូចអាមៀទេខ្ញុំខំប្រឹងអស់ពីកញ្ចប់ហ្នឹងមិញអស់អាតែពាំងបាយជូរឡា strawberry ហ្នឹងមៀចូលចិត្តបំផុតហើយតែពេលគ្នាកាន់គ្នាអត់ញ៉ាំហ្មងត្រឡប់គ្នាតែចូលក្នុងភួយអត់ចង់ញ៉ាំអីទេបៀមតែកតុយហើយគេញ៉ៃអញ្ចឹងឃើញរបស់មៀហ្នឹងយកមកអស់ហើយកញ្ឆក់មុនដំបូងមិញកញ្ឆក់ខ្ញុំតែឃើញទៅបានអត់បានថតទៅតែពិតកញ្ឆក់ទៅតែនៅឃើញថតអាក្មួយញ៉ាំទៅកាត់ចូលគ្នាទៅមិញឃើញយើងឲ្យអាមៀអញ្ចឹងទៅលោកមើលលោកមើលកញ្ឆក់ឆក់ពីមៀមៀកញ្ឆក់ទៅវិញតែពេលមៀដេកយកមកញ៉ាំទៅអស់ព្រលឹមហ្នឹងមៀអត់ដែរពូខុកភីមួយខុកភីពូប៊ីលីហ្នឹងបាទអាពូញ៉ាំមិនតាន់ក្មួយទេតែមានអីក្មួយញ៉ាំអស់និយាយពីថាអត់ចេះឆ្អែតមកអាក្មួយនេះលើកអកលើកអកញ៉ាំអីចេះឆ្អែតទេរបស់ខ្លះចូលចិត្តហ្នឹងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូពូប៊ីលីនិងក្មួយខុកភីរហូតមកបើចូលចិត្តសូមជួយ like page ម្នាក់មួយផង comment ម្នាក់មួយផងអរគុណច្រើនបងប្អូនទាំងអស់គ្នាអរគុណថ្ងៃនេះខ្ញុំមកតសាច់រឿងប៊ីលីគាត់នៅពីតូចគាត់ចូលចិត្តលេងមួយសត្វឆ្កែណាសត្វឆ្កែហ្នឹងកើតប្រហែលជាប្អូនគាត់តិចតួចប៉ុន្តែគេធំលឿនជាងគាត់គាត់ចូលចិត្តលេងជាមួយសត្វឆ្កែហើយមេឆ្កែជូលីហ្នឹងឆ្កែរបស់ខ្ញុំគាត់ចូលចិត្តលេងជាមួយហើយគាត់មកដោះមេវាដូចគេដែរនឹងសិតតែគ្នាគាត់ហ្នឹងប៉ុន្តែគេធំធំលឿនជាងគេត្រឹមតែកើតអត់4 10ថ្ងៃគេធំជាងគាត់គាត់2ខែតិចតួចហ្នឹងស្រឡាញ់គេណាស់ហើយរត់តាមគេដើរលេងជាមួយគេហ្នឹងឯងសប្បាយណាស់ហក់លោតហក់លោតកាលហ្នឹងខ្ញុំតលេច្រើនខ្ញុំនៅមើលរហូតខ្ញុំចូលចិត្តថតខ្ញុំមិនដឹងថាថតយកទៅផុសទៅអីទេគេថតទុកមើលអនុស្សាវរីយ៍ណាគ្រាន់បានយើងមើលមែនបាត់ដូចយើងគិតមែនភ្លេចខ្លួនភ្លេចបាត់តែគ្រាន់បានមើលរូបថតនឹងឯងមើលយំមើលយំតែខ្ញុំតែឃើញផុសផេកចឹងទៅខ្ញុំចេះតែស្រាវជ្រាវរកទៅឃើញទូរស័ព្ទចាស់ចាស់កសែងហ្នឹងស្រឡាញ់ណាស់កសែងការជុកហ្នឹងគឺដេកអត់បានទេកសែងទូទៅពី3ហ្នឹងក្លិនគេហើយបើយកទៅបោកកោបគឺយំកសែងមានពី3ហ្នឹងបាត់ក្លិនក៏យំដែរកោបយំដែរអត់ទៅដល់ទេតើតែចាំក្លិនគេបានណាតែថាចូលដេកខ្លះគេក្របចឹងឯងគេក្របដូចនៅធំឡើងចឹងឯងគេក្របមុខគេចឹងឯងថ្ងៃមួយកូនខ្ញុំយកទៅបោកសាប៊ូដាក់ទឹកក្អូបអីយំយើងទៅដឹងលេងបោកហើយកសែងហ្នឹងផ្លាស់ប្ដូរទុកក្លិនមួយចឹងទៅបោកបោកមួយចឹងទៅទុកឲ្យប្រើហើយត្រឡប់ដូចធំឡើងចឹងឯងនៅពីតូចចឹងឲ្យតែបានគេយកអាកសែងហ្នឹងមួយមិនបានគ្រប់មុខក៏គ្រប់ច្រមុះដែរបៅបដាយកកសែងហ្នឹងយកដាក់នៅលើបុកច្រមុះខ្លួនឯងដើរលេងមួយឆ្កែឃើញគេនំអត់ប៉ះទេឃើញគេនំចាំគេសិនរួចដើរទៀតហើយនិយាយពីដើរដើរចូលដើរឡើងសារយើងអានទៅវាស្គាល់គេនឹងបានតលេងដើរលេងដើរទៅវាចេញតែការរបស់ផ្លែតបាត់អ្នកភូមិថានៅនោះក្នុងស្ទឹងអូយកូនហើយម៉ោង9 10 3អ្នកម៉ែកូនទៅរកក្នុងស្ទឹងមកគេឃើញនៅចកាគេណាទៅរកចកាគេទៅទាំងយប់ ម៉ោង9ម៉ោង10សុំចូលចការគេនិយាយថាមនុស្សដែលខ្លាចបំផុតណាគ្រួសារខ្ញុំមិនដែលចេញទៅណាទាំងយប់ទាំងអីទេប៉ុន្តែដោយសារស្រឡាញ់ហើយហ៊ានរត់ទាំងយប់ទៅដល់ណាឲ្យគេខាឃើញគេប្រាប់យើងឃើញ3នាក់ម៉ែកូនយប់ម៉ោង9ម៉ោង10ក៏ទៅដែរគេចេះទៅវត្តមិនដែលចូលវត្តសោះម៉ោង2 10ក៏ទៅម្នាក់នេះនៅក្នុងផ្ទះគេដាក់រហស្សនាមឲ្យហើយអ្នកញ៉ាំចេះឆ្អែតនិយាយពីញ៉ាំកាពះប៉ុណ្ណឹងទេញ៉ាំចេះឆ្អែតទេហើយតែរបស់ត្រូវចិត្តឃ្លាននឹងនៅជាមួយម្ដាយស្រស់ស្រាយចឹងមិននៅជាមួយគេប៉ិនយកចិត្តគេណាឲ្យសពូនហើយគេហៅឆ្លើយកូនខ្ញុំហៅអឺធីឆ្លើយហ៊ូហ៊ូឆ្លើយគេយកចិត្តគេប៉ុណ្ណា។